ឧត្តមស្ត្រីត្រូវតែចេះថែរក្សាបាននូវពរជ័យទាំង4យ៉ាងដែលនាំសំណាងនិងភាពថ្លៃថ្នូរចូលមកក្នុងជីវិតស្ត្រីទាំងឡាយអ្នកត្រូវចងចាំថានៅលើលោកនេះគ្មានអ្នកណាអាចធានាបាននូវជីវិតដ៏សុខសាន្តឲ្យយើងបានក្រៅតែពីខ្លួនយើងនោះឡើយដូច្នេះហើយកាលណាចម្រើនកម្លាំងបណ្ដោះប្រាជ្ញាឲ្យកាន់តែប្រសើរឡើងជីវិតក៏រឹតតែមានពរជ័យឧត្តុង្គឧត្តមហើយដូច្នេះហើយស្ត្រីត្រូវតែរក្សាបាននូវពរជ័យទាំង4យ៉ាងនេះមុននឹងបន្តទស្សនាវីដេអូនេះសូមបងប្អូនជួយ Subscribe និងដាក់សញ្ញាកណ្ដឹងម្នាក់មួយផងណាទី1មានគុណធម៌ចិត្តសប្បុរសមនុស្សតែងតែប្រើរូបភាពទឹកដើម្បីស្រមៃមើលសម្រស់ដ៏ទន់ភ្លន់និងសុភាពរបស់ស្ត្រីស្ត្រីគួរតែមានគុណធម៌ដូចទឹកសន្តិភាពស្មោះត្រង់និងបរិសុទ្ធស្ត្រីដែលមានពរយ៉ាងជ្រាលជ្រៅមានចិត្តបរិសុទ្ធដូចទឹកមានទឹកដមសម្លេងស្រទន់មិនមានចិត្តក្រអឺតក្រទមពួកគេតែងតែដឹងពីរបៀបដាក់ខ្លួនឯងនៅក្នុងចិត្តអ្នកដទៃចេះយកចិត្តគេដាក់ក្នុងចិត្តខ្លួនឯងទី2មានសេចក្តីព្យាយាមនិងប្រាជ្ញាដ៏អស្ចារ្យលុយមិនមែនជាជោគជ័យដ៏ធំបំផុតរបស់ស្ត្រីនោះទេប៉ុន្តែជាភាពសម្បូរបែបនៃប្រាជ្ញានិងខាងក្នុងខ្លួនសេចក្តីល្អរបស់ស្ត្រីត្រូវបានបង្ហាញថាពួកគេអាចប្រើភាពស្ងប់ស្ងាត់ដើម្បីប្រឈមមុខនឹងការសាកល្បងនិងការលំបាកដូច្នេះហើយស្ត្រីត្រូវតែមានប្រាជ្ញាឆ្លៀសវៃនិងមានសេចក្តីព្យាយាមឲ្យកាន់តែខ្លាំងទី3ការអត់ធ្មត់ដ៏អស្ចារ្យស្ត្រីដែលមានកម្លាំងខាងក្នុងរឹងមាំនិងការអត់ធ្មត់ខ្ពស់ច្រើនតែមានគុណភាពខ្លាំងពួកគេមិនខ្វល់ខ្វាយពីរឿងតូចតាចទេកុំប្រៀបធៀបនិងគណនាខ្លាំងពេកមានតែស្ត្រីដែលមានបុគ្គលិកលក្ខណៈដ៏អស្ចារ្យប៉ុណ្ណោះដែលអាចធ្វើរឿងដ៏អស្ចារ្យបានស្ត្រីត្រូវបានគេប្រដូចនឹងហុងស៊ុយក្នុងគ្រួសារសម្រាប់សេចក្តីចម្រើននិងសុភមង្គលដូច្នេះបុគ្គលិកលក្ខណៈរបស់ភរិយាក៏នឹងកំណត់ដោយផ្ទាល់នូវភាពជោគជ័យឬបរាជ័យរបស់ស្វាមីដែលប៉ះពាល់ដល់ភាពរុងរឿងនៃគ្រួសារទាំងមូលស្ត្រីម្នាក់ដែលចេះបន្ទាបខ្លួននិងអត់ធ្មត់អាចជួយគ្រួសាររបស់នាងបានយ៉ាងងាយស្រួលនៅពេលមានសន្តិភាពដូច្នេះហើយបុរសត្រូវតែគោរពនិងស្រឡាញ់ស្ត្រីដែលមានគុណធម៌ទាំងនេះទី4មានបេះដូងធំទូលាយនោះស្រីដែលមានបេះដូងធំទូលាយនឹងយល់ពីពាក្យថាវាសនាដូច្នេះពួកគេយល់ច្បាស់អំពីជីវិតចំពោះអ្វីដែលមិនអាចបង្ខំបានពួកគេនឹងធ្វើតាមធម្មជាតិលុយប្រៀបដូចជាទឹកហូរវាជាវត្ថុនៅខាងក្រៅខ្លួនពេលដែលអ្នកមិនកើតអ្នកនឹងមិនអាចយកអ្វីមកបាននៅពេលស្លាប់របស់ដែលមិនមែនជារបស់អ្នកទីបំផុតក៏នឹងរបូតចេញទៅអ្វីដែលជារបស់អ្នកទោះជាយ៉ាងណាក៏មិនបាត់បង់ដែរប្រសិនបើលោកអ្នកបងប្អូនគិតថាវីដេអូនេះមានប្រយោជន៍និងផ្ដល់ចំណេះដឹងដល់លោកអ្នកបងប្អូនសូមជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមទៀត។